តាំងតែកដោបអ៊ីនធឺណិតប្លាតិកជាលកាយចុងមេស៊ីពេជ្រហ្វុតបលកលកចុងវេនីខ្លួនប៉ោណាំចុងកប្រទេសឡារងីផៃជាកជាឡងជាមចរណាល់ដូឡានីកជាឡងជាមចុងមេស៊ីអំតាំងគីប្លេកេបលកាហ្វុតបលគីបូតិកទេនចាន់ឡានីគីតណាតិកជាឡងជានីកាងុនហានរីវ៉ាត់គីប្រូគីប្រាឡកចុងចុងកបន្តាឡាក់ឡងហកស្ពតឡានីកអាក្លឹមឡានីកណូគ្រងកបន្តាគីជុពេជ្របេកជាឡងជានីកាងុនណាំបាគីនីកាងុនគេរ៉ាប់ប៉ាចុងប្រទេសគីឡងគីប្លេរគីបត្រិស្តមតកតកតាអំបាដេតាំងគីនីកាងុនហ៊ីរូហាគីនីខាត់សឡាមនីកាអរពសាំគីបាលលីណគីបប៉ោខ្មាត់បាកកំលីកាហ្វុតបលគំតហាគ្នាកន្តីគបំតកវិញគីគបរកបលសប្រាំងបាក់សូសៀលមីឌាបរគំជូរកបលពលងគបវនបលងកឡងហាកបកឡកជួយនឹងគណឡកៃតេនស្ពរណាំជកប្រតិកតារជោហ្វេដរាហាគ្នាកន្តីគបំតណាក់គ្នាជួយឡផ្លាជិក្លាបតគបរអំបកឡកជួយគំជូស្នាស្ទីវនពេជគីប្រគីស្ពតអនឡាញណតៃកតេនស្បលកៃហីមូអំបរឡងរូអំបរសាគវិប្រគីស្ពតបកកំស្នាណរបាបនពេញតាំងណកដៅជួយប្រុព្លៀកតការីហ្វុតបលហាកបណកលងជួយគំជូពេជស្ទីកឡាកាយនូជូណូអំបត់កំជូទិភីរូយនូណូប្លេសហើយកាត់ទេបេតាគីមេស៊ីអំបត់បានមេតប៉សនីកពេចបេកជាឡាកាយកជូណាំរីតាមូណាំរីតាមូបាឡាវនពិនជូបេម៉ាកាចូកាអំបត់ឡងហ៊ីរូអំបាកឡោកាជូគីតណាត់ប៉ឡាគីជូឡងជូមេស៊ីណាំរឡងប្លេរបស៊ូរិនអំបត់គំជូរឡងប្លេរបស្ពីនអំបត់វណ្ណងហ៊ីរូបានលេឡៃភូចៃគីកំឡាកឡងអំបត់ហ្វុតបលនេះជាវ៉ាមរ៉ាហ្វុតបលអំបត់កានីកលាប៉ុនប៉ោឆៃអបោមេស៊ីអំឡងស្ទេតងតងណងអៃមិនស៊ីមីគីប្រគីប៉ាស្តណារកជាឡាកាហ្វុតបលហេរីអៃមិនស៊ីមរីគីប៉ាគីប្រៀគីប្រណាឡាកាចងចងប៉ិនតាខូលេជូវ៉ា